ថ្ងៃនេះមកនិយាយពី PCX ម្ដង PCX នេះម្ចាស់គាត់ជិះបុកថ្មបែកកាទៀប្រហោងនឹងប្រប៉ុណ្ណាណីតែមិនថ្មីជាងដើមអាចធ្វើបានធ្វើឲ្យសារដើមវិញបានអញ្ចឹងអញ្ចឹងម៉ូតូនេះបែកកាទៀខាងក្រោមប្រកាសជាមានមូលហេតុរបស់វាហើយមិនសុកសុកគេបែកឯងទេម្ចាស់គាត់បានប្រាប់ខ្ញុំថាម៉ូតូគាត់ជិះបុកថ្មតែទូចមួយសោះហេតុអ្វីបានជាប្រេះកាទៀគាត់ថាអាសូរតែថ្មធំទៅថ្មតូចសោះហ្នឹងធ្លុះកាទៀដែរអញ្ចឹងមានន័យថាម៉ូតូគាត់ប្រកាសជាទាបពេកហើយបានជាវាងាយនឹងបុកថ្មតូចៗបែបនេះអញ្ចឹងខ្ញុំត្រូវតែធ្វើយ៉ាងណាដើម្បីឲ្យម៉ូតូនេះខ្ពស់ឡើងវិញមានន័យថាដោះបូមវាកល់ឲ្យវារឹងបន្តិចឬលើកវាឲ្យខ្ពស់បន្តិចអញ្ចឹងម៉ូតូបងប្អូនណាខ្លះដែលមានបញ្ហាខ្ទាបបែបនេះឬក៏ជាងជាងមេមេបងប្អូនដែលចង់ដឹងពីវិធីកល់បូមឲ្យរឹងកល់បូមឲ្យខ្ពស់ដើម្បីផុតពីថ្មបងប្អូនអាចមើលវីដេអូនេះឲ្យដល់ចប់បានអញ្ចឹងបូមវាយើងត្រូវដោះខ្ចៅខាងលើវាផុតសិនដកអន្សរចេញមកនិងដកអំពង់ជ័រវាចេញមកវាមានកាសធំមួយខាងក្នុងអាកាសធំនេះយើងដោះចេញមួយទៀតបន្ទាប់មកបងប្អូនគ្រាន់តែយកហ្វឺតបូមមុខអាសង់ដែលម្ចាស់ចាស់មួយទឹកមួយទឹកដែលយើងបោះចោលហ្នឹងយើងយកមកដាក់ចូលទៅមានន័យថាយើងកល់វាឲ្យខ្ពស់បន្តិចដើម្បីឲ្យអន្សរវារឹងហើយអាពេលដែលអន្សររឹងហើយបងប្អូនមានន័យយើងអុកមុំមុំទៅគឺវាអត់ខ្ទាបដល់ដីទេវារៀងទប់ខ្លះខ្លះហើយវាមិនមែនអុកញាច់ញាច់ដល់ថ្មសូម្បីតែថ្មប៉ុនមេដៃសោះប៉ះដែរម្ចាស់គាត់តាមម៉ូតូទិញអស់រាប់ពាន់មកបុកថ្មប៉ុណ្ណឹងធ្លុះកាទៀធ្វើអស់លុយមកកណោចឹងទេជាង10ឯងជួយសម្រួលឲ្យមកអេមតិចមកកុំឲ្យលើក្រោយបែកកាទៀទៀតអ្នកណាក៏ស្បូរលុយធ្វើម្លេះចឹងជាង10ថ្ងៃនេះមិនមែនបានលុយតិចទេបានលុយផ្សារកាទៀផងបានលុយធ្វើបងក្រោយផងតែគាត់ណាបងប្រុសគាត់សុំចុះ20000តែជាង10អត់ចុះឲ្យតែជាង10ព្រីអាជាក់ជាក់មួយយួរដាក់ជាមួយម្ចាស់ម៉ូតូថ្ងៃហ្នឹងតែម្ដងចឹងអាខ្ចៅបូមខាងក្រោមវាខ្ញុំត្រូវកល់កាស4សន្លឹកទៀតដើម្បីឲ្យវាខ្ពស់បន្តិចនិយាយទៅយកមកអស់ហ្មងយកមកខ្ពស់អស់លីងហ្មងព្រោះអីផ្សារកាទៀមិនមែនអស់លុយតិចទេបងប្អូនអស់ជាង100000ឯណោះហើយណាមួយនោះវាខ្លាចប៉ះពាល់អាគ្រឿងបន្លាស់ខាងក្នុងវាទៀតយើងផ្សារពីក្រៅបានទេបើសិនជាផ្សារពីក្រៅមិនបានត្រូវការពុះរស់រើដូរផ្សារវិញអស់លុយមានតិចទេខូចរងស្នាមខ្ចៅហើយអាការរស់រើម្ដងជាពីរដងនេះមិនមែនល្អណាបងប្អូនទោះជាជាងទេវតាក៏ដោយក៏នៅមានស្នាមដែរអាគុណភាពក៏ចាញ់របស់ស៊ីនវាដែរអញ្ចឹងហើយបានថាគេចង់ទិញម៉ូតូណាដែលម៉ូតូមិនទាន់ដោះនោះតែម៉ូតូបានដោះហើយវាចូលគ្រឿងឡូហើយអាគុណភាពក៏វាមិនសូវមានដែរតែសំណាងដែរម៉ូតូនេះខ្ញុំអាចផ្សារកាទៀលើនឹងបានមានន័យថាយើងមិនបាច់ដោះម៉ាស៊ីនតម្លាក់ចេញក្រៅទេយើងផ្ដួលផ្សារលើនឹងតែម្ដងអរគុណហើយបងប្អូនសូមជម្រាបលា។